ចាប់ខ្លួនលោកអត្តការងម្នាក់បញ្ជូនទៅតុលាការជាប់ពាក់ព័ន្ធសំណុំរឿងសេដ្ឋកម្មប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិកសំណុំរឿងរបស់មន្ត្រីនគរបាលការិយាល័យព្រំពាន់កម្រិតធ្ងន់នៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងពាក់ព័ន្ធករណីធាតកម្មលើជនរងគ្រោះឈ្មោះយ៉ងសារៈហៅកៈភេទប្រុសអាយុ45ឆ្នាំរស់នៅឃុំដូនបាស្រុកកោះកឡត្រូវបានជនសង្ស័យវាយសម្លាប់រួចយកទៅកប់ចោលក្នុងព្រៃមួយកន្លែងស្ថិតនៅឃុំដូនបាស្រុកកោះកឡខេត្តបាត់ដំបងហើយសពជនរងគ្រោះត្រូវបានពលរដ្ឋឃើញកាលពីថ្ងៃទី31ខែសីហាឆ្នាំ2021កន្លងទៅពេលនេះធាតកោត្រូវបានលាត្រដាងការពិតហើយគឺលោកដាក់សុខាមានមុខងារជាអត្តការងស្រុកកោះកឡផែនការងារប្រឆាំងបទល្មើសគ្រឿងញៀនប្រភពព័ត៌មានពីមន្ត្រីនគរបាលព្រំពាន់កម្រិតធ្ងន់បានឲ្យដឹងថាមុនពេលកើតហេតុជនរងគ្រោះបានប្រើអំពើហិង្សាក្នុងគ្រួសារបន្ទាប់មកនគរបាលស្រុកកោះកឡបានចុះទៅឃាត់ខ្លួនយកទៅអប់រំនៅអត្តការដ្ឋាននគរបាលស្រុកកោះកឡកាលពីថ្ងៃទី28ខែសីហាឆ្នាំ2021នៅល្ងាចថ្ងៃដដែលនោះជនរងគ្រោះត្រូវបានលោកប៉ាងហៀងអត្តការស្រុកខាងលើអនុញ្ញាតឲ្យវិលត្រឡប់ទៅផ្ទះវិញប៉ុន្តែលោកអត្តការរងរូបនោះដឹកជនរងគ្រោះទាំងដៃជាប់ខ្នោះជិះឡានម៉ាកព្រុសបើកដោយមន្ត្រីក្រមអាវាតម្នាក់ឈ្មោះផានីពេលធ្វើដំណើរជិតដល់ផ្ទះលោកអត្តការរងបញ្ជាឲ្យកូនចៅដឹកយកទៅក្នុងខេត្តបាត់ដំបងឈ្មោះទៅដល់ស្រុកថ្មគូលទៅវល់ត្រឡប់មកវិញលុះទៅដល់ក្បែរវត្តមួយកន្លែងជួនសង្ស័យប្រាប់ឲ្យកូនចៅបើកឡានទៅមុខចុះរំលងបាន3ថ្ងៃស្រាប់តែលេចឮដំណឹងថាជួនរងគ្រោះត្រូវបានគេធ្វើអត្តឃាតបង្កឲ្យមានការភ្ញាក់ផ្អើលពេញភូមិបាស្រែឃុំដូនបាស្រុកកោះកឡតែម្ដងបច្ចុប្បន្នលោកដាក់សុខាត្រូវបានលោកឧត្តមស្នៃតូសັດកំសានស្នងការនគរបាលខេត្តបាត់ដំបងបញ្ជាឲ្យឃាត់ខ្លួនជាបណ្ដោះអាសន្នកាលពីយប់ថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2021ដើម្បីស្រាវជ្រាវបន្តទៅតាមនីតិវិធីចង់បានសម្លៀកបំពាក់ស្រស់ស្អាតទាន់សម័យមានហាងហេងលីកាត់ដេយើងខ្ញុំក៏មានទទួលកាត់អាវធំនិងឯកសណ្ឋានគ្រប់ប្រភេទសម្រាប់ក្រុមហ៊ុនផងដែរអាស័យដ្ឋានក្នុងផ្សារនេះមានទូរស័ព្ទទំនាក់ទំនង096 66 76 888097 67 6 76 88